ដល់ហើយដងកអង្គរមីស្អាតស្អាតមីពេញបងប្អូនចាប់អារម្មណ៍តតងលក់ទូថ្លៃទូថ្លៃឲ្យខាងក្រោយរយឈ្មោះមីនេះឡៃទូទូមាន3គ្រាប់ល្អនេះល្អខ្លាំងល្អខ្លាំងណាដងកោពេញធំ3ណា2នេះក៏មិនណយប្រហែលណាដងកោបាស់ឆ្កលឆ្កលមកបងចាប់អារម្មណ៍តតងបាន